មការចុះផ្សាយរបស់សារព័ត៌មានអ៊ុយក្រែនអ៊ុយក្រែនស្កាប្រដាកាលពីថ្ងៃទី19កញ្ញាបានដឹងថាដំណោះស្រាយមួយដោយសមាជិកសភាអឺរ៉ុបបានអំពាវនាវទៅកាន់ប្រទេសសមាជិករបស់ខ្លួនដែលផ្ដល់អាវុធទៅឲ្យអ៊ុយក្រែនហើយលើកបំរាមទាំងអស់ចំពោះការដាក់កម្រិតលើការប្រើប្រាស់អាវុធរបស់ពួកគេដែលអ៊ុយក្រែនកំពុងតែប្រើអាវុធទាំងនោះប្រយុទ្ធនៅលើសមរភូមិតែត្រូវលើកបំរាមដើម្បីបើកសិទ្ធឲ្យអ៊ុយក្រែនប្រើប្រាស់អាវុធរយៈចម្ងាយឆ្ងាយវាយប្រហារចូលខាងក្នុងទឹកដីរបស់រុស្ស៊ីដំណោះស្រាយនេះអនុម័តកាលពីថ្ងៃទី19កញ្ញាដែលមានសំឡេងសភារបស់អឺរ៉ុបដែលបោះឆ្នោតនោះគឺ425សំឡេងគាំទ្រ131សំឡេងប្រឆាំងនិង63សំឡេងអនុពោវៀតដែលបានបញ្ជាក់ថាការរត់បន្ទឹងការប្រើប្រាស់អាវុធរបស់អ៊ុយក្រែនប្រឆាំងនិងរុស្ស៊ីគឺយោងតាមលទ្ធផលនៃការបោះឆ្នោតរបស់សភាអឺរ៉ុបនេះគឺផ្ដល់សិទ្ធិឲ្យអ៊ុយក្រែនប្រើប្រាស់ការវាយប្រហារអាវុធរយៈចម្ងាយឆ្ងាយចូលខាងក្នុងទឹកដីរុស្ស៊ីក្នុងគោលដៅនៃការវាយការពារខ្លួនគឺការពារប្រជាជនរបស់ខ្លួនចំពោះការវាយប្រហារកន្លងមករបស់រុស្ស៊ីតែបានបំផ្លាញហេដ្ឋារចនាសម្ព័ន្ធរបស់ណាទៅលើទឹកដីនៃប្រទេសអ៊ុយក្រែនសមាជិកសភាអឺរ៉ុបក៏បានបញ្ជាក់ដែរថាការបញ្ជូនអាវុធក្រុមប្រឹមសៅទៅឲ្យអ៊ុយក្រែនគួរតែធ្វើឡើងឲ្យបានលឿនបំផុតហើយការដែលយឺតយ៉ាវវានឹងនាំឲ្យអ៊ុយក្រែនជួបផលវិបាកចំពោះការបិលុករកបាល់ស៊ីសភាអឺរ៉ុបក៏បានបង្ហាញអំពីការតាំងចិត្តបន្តជួយអ៊ុយក្រែនរត់ដល់ដំណាក់កាលចុងក្រោយជាមួយគ្នានេះសមាជិកសភារបស់អឺរ៉ុបដែលចេញដំណោះស្រាយនេះក៏បានរំលឹកផងដែរអំពីការបដិញ្ញាចិត្តរបស់ពួកគេដែលត្រូវបញ្ជូនគ្រាប់កំភ្លើងធំឲ្យបានមួយលានគ្រាប់ទៅឲ្យអ៊ុយក្រែនហើយត្រូវតែរៀបចំបញ្ជូនគ្រាប់កំភ្លើងធំបន្ថែមទៀតនៅពេលនេះសេចក្តីថ្លែងការណ៍របស់សភាអឺរ៉ុបក៏បានបញ្ជាក់ទៀតថាប្រទេសដែលផ្ដល់មីស៊ីលយ៉ាងចម្លែកឆ្ងាយទៅឲ្យអ៊ុយក្រែនគឺមិនត្រូវលើកលែងនោះទេដំណោះស្រាយរបស់សភារដ្ឋនេះក៏បានអំពាវនាវដល់រដ្ឋាភិបាលជាតិរាល់ខ្លួនឱ្យបន្តរក្សានិងពង្រឹងការដាក់ទណ្ឌកម្មបន្ថែមទៀតទៅលើរុស្ស៊ីនិងប្រទេសបេឡារុសនិងប្រទេសទាំងឡាយណាដែលមិនមែនជាសមាជិកសហភាពអឺរ៉ុបអង្គការទាំងឡាយណាដែលផ្ដល់អាវុធទៅអរុស្ស៊ីផ្ដល់បច្ចេកទេសទៅអរុស្ស៊ីត្រូវតែដាក់ទណ្ឌកម្មសមាជិកសហភាពអឺរ៉ុបក៏បានថ្កោលទោសផងដែរចំពោះប្រទេសរ៉ង់ដែលថ្មីៗនេះត្រូវបានរាយការណ៍មកថាបានបញ្ជូនមីស៊ីលបាលីស្ទិកទៅអរុស្ស៊ីហើយបានអំពាវនាវអាមេរិកដាក់ទណ្ឌកម្មទៅធ្វើប្រឆាំងនឹងប្រទេសរ៉ង់និងប្រទេសកូរ៉េខាងជើងដែលជាប់ពាក់ព័ន្ធក្នុងការបញ្ជូនអាវុធទៅជួយធ្វើសង្គ្រាមរបស់ប្រទេសរុស្ស៊ីសេចក្តីថ្លែងការណ៍ក៏បានលើកឡើងថាសហភាពអឺរ៉ុបចង់ឃើញការប្តេជ្ញាចិត្តថែមទៀតរបស់ចិនដែលតាំងខ្លួនជាប្រទេសអព្យាក្រឹតមិនជាប់ពាក់ព័ន្ធនឹងអ្វីទីក្នុងសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនបានរំលឹកថាចិនត្រូវតែប្រកាន់នូវភាពប្តេជ្ញាចិត្តរបស់ខ្លួនបន្តទៀតដែលជួយទប់ស្កាត់ចំពោះក្រុមហ៊ុនរបស់ចិនទាំងឡាយណាដែលមានទំនាក់ទំនងជាមួយនឹងរុស្ស៊ីគឺមិនត្រូវអនុញ្ញាតឲ្យក្រុមហ៊ុនបន្តបញ្ជូនវត្ថុធាតុដើមឬបច្ចេកទេសក្នុងការផលិតអាវុធទៅឲ្យរុស្ស៊ីនោះទេ សហភាពអឺរ៉ុបនិងសមាជិករបស់ពួកគេបានបន្តគាំទ្រដល់ការខិតខំប្រឹងប្រែងរបស់ប្រជាជនអ៊ុយក្រែនធ្វើសង្គ្រាមប្រយុទ្ធដើម្បីសេរីភាពរបស់ខ្លួនហើយចាត់ទុកថារបបរបស់អឺរ៉ុបគឺអ៊ុយក្រែននេះហើយសហភាពអឺរ៉ុបក៏និយាយផងដែរអំពីឧក្រិដ្ឋកម្មសង្គ្រាមប្រព្រឹត្តដោយទីក្រុងមូស្គូទៅលើប្រជាជនអ៊ុយក្រែនដែលថាសហភាពអឺរ៉ុបមិនអាចទទួលយកបានទីចំពោះ
រុស្ស៊ីដែលប្រព្រឹត្តឧក្រិដ្ឋកម្មសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនសហភាពអឺរ៉ុបក៏បានតាំងចិត្តថានឹងជួយរៀបចំបង្កើតយន្តការយុទ្ធសាស្ត្រដើម្បីប្រឆាំងនឹងវៀតមីនក្រំឡង់ផងដែរដឹកគណៈដែលសហភាពអឺរ៉ុបអំពីនេះឲ្យមានការប្រើប្រាស់វុធរយៈចម្ងាយឆ្ងាយរបស់ពួកគេដែលបានសឹកឲ្យអ៊ុយក្រែនបាញ់ប្រហារអាវុធទាំងនេះចូលខាងក្នុងទឹកដីរបស់រុស្ស៊ីនោះក៏កើតឡើងទៅទៅនឹងប្រធានគុណយោបាយរបស់សហភាពអឺរ៉ុបគឺលោកបូរ៉ែលថ្មីៗនេះបានទៅធ្វើទស្សនកិច្ចនៅទីក្រុងគីវហើយបានសិក្សាថានឹងបញ្ចុះបញ្ចូលឲ្យសហភាពអឺរ៉ុបគ្រប់គ្រងគំនិតរបស់គាត់ដើម្បីធ្វើយ៉ាងណាឲ្យអ៊ុយក្រែនមានសិទ្ធិក្នុងការប្រើប្រាស់អាវុធរបស់អឺរ៉ុបដែលបានខាងក្នុងទឹកដីរបស់រុស្ស៊ីនៅអ្វីដែលលោកជូសេបូរ៉ែលបានថ្លែងថាបារុស៊ីគេវេប្រាមកលើទឹកដីរបស់អ៊ុយក្រែនបានឬអីអ៊ុយក្រែនវេប្រាមិនបានដូចគេគ្មានអ្វីខុសនឹងច្បាប់សង្គ្រាមដូចទីចំណែកឯអគ្គលេខាធិការអង្គការយូខេណាតូចេនស្ទូសេមបឺកបានថ្លែងថាសេចក្តីសម្រេចណាមួយអនុញ្ញាតឲ្យអ៊ុយក្រែនបាញ់មីស៊ីលយកចំណាយឆ្ងាយចូលទឹកដីរបស់រុស្ស៊ីវាអាស្រ័យទៅលើប្រទេសទាំងនោះយមិនអាស្រ័យទៅលើស្ថាប័នទាំងស្រុងដូចទីលោកបញ្ជាក់ថាប្រទេសណាក្រោយដែលស្ម័គ្រចិត្តបញ្ជូនអាវុធធន់ធ្ងន់ទៅឲ្យអ៊ុយក្រែនហើយយល់ព្រមឲ្យអ៊ុយក្រែនបាញ់អាវុធរបស់ពួកគេចូលខាងក្នុងទឹកដីរុស្ស៊ីគឺជារឿងរបស់ប្រទេសនោះចំណែកឯលោក Jens Stoltenberg ក្នុងឋានៈជាអគ្គលេខាធិការយូខេណាតូមកគីនថាភាពក៏ឃ្លានរបស់រុស្ស៊ីវាត្រូវតែឆ្លើយតបដោយភាពខ្លាំងរបស់អ្នកឆ្លើយតបអ៊ុយក្រែនបានស្នើសុំពួកប្រជាប្រទេសធ្វើយ៉ាងណាឲ្យអ៊ុយក្រែនដែលស្ថិតគ្រប់គ្រងក្នុងការវាយការពារខ្លួនទុកបីនៅលើទឹកដីរបស់រុស្ស៊ីក៏ដោយនោះលោកវ៉ូឡូឌីវីសឡែនស្គីបានថ្លែងថាបើអ៊ុយក្រែនគ្មានស្ថិតគ្រប់ការវាយបកដោយប្រព្រឹត្តអាវុធរយៈចម្ងាយឆ្ងាយទីនោះគឺពួកប្រចាំប្រទេសនេះហើយជាអ្នកចំដៃគាំទ្រអ៊ុយក្រែនពីក្រោយហើយឲ្យរុស្ស៊ីវាយប្រហារដោយសារតែចិត្តរដ្ឋមន្ត្រីក្រសួងការបរទេសថ្មីនៃប្រទេសអ៊ុយក្រែនអង់ដ្រេស៊ីបីហាបានបញ្ចុះបញ្ចូលពួកសម្ព័ន្ធមិត្តថាការគាំទ្រអ៊ុយក្រែនគឺជារឿងចាំបាច់វាជារបាំងការពារការវាយប្រហារនិងជុករបស់ទីក្រុងមូស្គូអ៊ុយក្រែនជាសង្គ្រាមក៏អរ៉ុបជាសង្គ្រាមផងដែរលោករដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនរីកបានបញ្ជាក់ថាលោកសង្ឃឹមថានៅប្រមាណថ្ងៃទីនេះប្រទេសទាំងអស់ដែលចូលអំពីតម្លៃនៃការពួកសង្គ្រាមរបស់អ៊ុយក្រែនដើម្បីការពារខ្លួនការពារអរ៉ុបនោះគឺពួកគេគួរតែឲ្យអ៊ុយក្រែនមានសិទ្ធិគ្រប់គ្រងក្នុងការប្រើប្រាស់អាវុធរបស់ពួកគេលោករដ្ឋមន្ត្រីការបរទេសអ៊ុយក្រែននៅតែទាមទារថាសហរដ្ឋអាមេរិកដែលជាម្ចាស់ជំនួយអាវុធរយៈចម្ងាយឆ្ងាយនៅពិចារណានៅលើនេះលោកថាដល់ពេលហើយគឺមន្ត្រីប្រទេសយូខៃទៅមុខទៀតដូចទីលោកប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមីរ ហ្សេឡែនស្គីថ្លែងថាលោកកំពុងតែឆ្លើយថាហេតុអីបានជាត្រឹមតែផ្ដល់សិទ្ធិឲ្យអ៊ុយក្រែនបើការវាយប្រហារដល់អាវុធរយៈចម្ងាយឆ្ងាយប្រទេសយូខៃស្ដារអ្វីទៅជាការជួយឲ្យអ៊ុយក្រែនមានពេលខ្លាំងជាងគ្រប់គ្រងរុស្ស៊ីនោះលោកថាមកយូរឆាប់ទេទីក្រុងគៀនរងការវាយប្រហារដោយក្រុមមីស៊ីបាលីស្ទិកជាជំនឿរបស់អ៊ីរ៉ង់ចូលខាងក្នុងទឹកដីរបស់រុស្ស៊ីទៀតហើយបើរុស្ស៊ីមិនឆ្លើយតបចំពោះការបាញ់ប្រហាររបស់រុស្ស៊ីលោកបញ្ជាក់ថាបើអ៊ុយក្រែនមិនឆ្លើយតបចំពោះការវាយប្រហាររបស់រុស្ស៊ីដោយអាវុធរយៈចម្ងាយឆ្ងាយមីស៊ីប្លង់បាលីស្ទិករបស់អ៊ីរ៉ង់ដូចគឺអាចធ្វើខ្លាំងណាស់ចំពោះប្រជាជនអ៊ុយក្រែនលោកបញ្ជាក់ទៀតថាអ៊ុយក្រែនប្រំប្រិបរួចទៅហើយនៅអ្វីដែលហៅថាការប្រព្រឹត្តអាវុធរបស់ពួកប្រចាំប្រទេស
លោកបានបញ្ជាក់ថាលោកបានបញ្ជូនទីតាំងជាច្រើនដែលអ៊ុយក្រែនអាចបាញ់មីស៊ីលយ៉ាងចងាយឆ្ងាយរបស់សហរដ្ឋអាមេរិកមីស៊ីលអាតាប់មីស៊ីលស្តូមសាប់ដរបស់អង់គ្លេសរបស់បារាំងទៅលើទីតាំងរបស់កងទ័ពរុស្ស៊ីខាងក្នុងទឹកដីរបស់រុស្ស៊ីអតែអ៊ុយក្រែនទទួលបានការបាបគ្រឿងឈីវនោះលោកវ៉ូឡូឌីវីសឡែនស្គីបានបញ្ជូនទីតាំងទៅឲ្យសហរដ្ឋអាមេរិកនោះមានដូចជាទីតាំងស្តុកគ្រាប់កំភ្លេចធំរបស់រុស្ស៊ីទីតាំងមូលដ្ឋានទ័ពយន្តហោះរបស់រុស្ស៊ីទីតាំងជាច្រើនទៀតដែលសតៃជាគោលដៅត្រូវបាញ់ប្រាតែក្រុមមីស៊ីលរយៈចម្ងាយឆ្ងាយរបស់អ៊ុយក្រែនបើពួកបច្ចេកប្រទេសក្តៅឲ្យនេសិតិវាយប្រហារលំតែលោកឡាឌីមីពូទីននៅត្រាក់ដឹកនាំមានក្រុមឡើងប្រមាណថាបើអ៊ុយក្រែនវាយប្រហារអាវុធរយៈចម្ងាយឆ្ងាយមកលើទឹកដីរបស់រុស្ស៊ីវាដល់ពេលហើយដែលរុស្ស៊ីត្រូវសងសឹកប្រទេសទាំងអស់លោកតរត់ទាំងវាយប្រហារនៅអាវុធធន់ធន់បំផុតគេផងនិយាយរំទីមួយនេះក្រុមប្រឹក្សាសន្តិសុខជាតិរបស់រុស្ស៊ីលោកឌីមីត្រីមេតវេដឌីវដែលជាដៃស្នាមរបស់លោកពូទីនប្រមាណថាបើអ៊ុយក្រែនហ៊ានតែប្រើប្រាស់អាវុធរបស់ពួកប្រជាជាតិបាញ់ចូលខាងក្នុងទឹកដីរបស់រុស្ស៊ីគឺវាដល់ពេលហើយដែលរុស្ស៊ីត្រូវប្រើប្រាស់អាវុធនុយក្លេអ៊ែរកំទេចរដ្ឋធានីគីវនៃប្រទេសអ៊ុយក្រែន